គូនកាត់ភូមាកាណាដាដេវលីដុចអះអង្ថាលោកត្រូវបានគេហាមមិនអោយចូលប្រទេសថៃខណៈប្រធានការិយាល័យគណៈកម្មការកីឡាប្រដាល់ថៃបានបង្ហើបថាគាត់នឹងប្តឹងលោកដេវលីដុចពីបទប្រមាថកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មួយថៃដែលមិនធ្លាប់មានពីមុនមកតាមរយៈទំព័រ Facebook របស់ស្ដេចប្រដាល់ភូមាដេវលីដុចបានឲ្យដឹងថាបើខ្ញុំទៅថៃគេនឹងចាប់ខ្ញុំដាក់គុក ដោយសារតែខ្ញុំជាមនុស្សតែម្នាក់គត់ក្នុងពិភពលោកដែលមានរឿងរញ៉េរញ៉ៃដើម្បីហៅថៃពីរឿងកូស្មាคล้ายៗរបស់គេมันត្រឹមតែជារឿងស្រមើស្រមៃដែលគ្មានការពិតក្នុងប្រវត្តិសាស្ត្រប៉ុណ្ណោះទេប៉ុន្តែវាជាចរន្តជារឿងมันក៏រုပ်ដល់ប្រវត្តិសាស្ត្រเลดเวมียนมาហើយវាដែលតែត្រូវបានប្រជាជនថៃប្រារព្ធជារៀងរាល់ឆ្នាំលោកលីដោយបញ្ថាំថាបន្ទាប់ពីហៅរឿងទាំងនេះជាការកុហកប្រធានការិយាល័យគណៈកម្មការកីឡាប្រដាល់ថៃបានបញ្ហៅថា គាត់នឹងប្តឹងលោកដាវលីដោយពីបទប្រមាថកិត្តិយសនិងសេចក្តីថ្លែងថ្នូររបស់មួយថៃដែលមិនធ្លាប់មានពីមុនមកគាត់និយាយត្រូវដោយសារវាមិនដែលកើតឡើងពីមុនមកទេព្រោះមនុស្សខ្លាចខ្លាំងពេកមិនហ៊ាននិយាយការបិទព្រោះតែរបបរាជានិយមជីឈ្នាន់បើអ្នកធ្វើដំណើរឬពលរដ្ឋថៃហ៊ានចោទសួរប្រវត្តិសាស្ត្រឬបិញ្ចេញមតិផ្ទុយនឹងរដ្ឋាភិបាល នោះគេនឹងចាប់ដាក់គុកប្រជាជនថៃជាច្រើនបានតាកតងមកខ្ញុំហើយប្រាប់ខ្ញុំថាពួកគេនោះនៅក្នុងភេភ័យខ្លាចជាមួយគ្នានេះដែរกระทรวงវប្បធម៌ថៃក៏បានដាក់បញ្ចូលក្នុងបញ្ជីខ្មៅដែលហាមមិនអោយលោកដេវលីដាក់ចូលប្រទេសថៃផងដែរអ្វីដែលគួរអោយអស់សំណើចនោះគឺពួកគេបានធ្វើការហាមឃាត់ក្រោមឈ្មោះលីដាក់មិនមែនលីដូចទេដូច្នេះប្រហែលជាខ្ញុំនឹងអាចចូលទៅអន្តរប្រទេសដោយគ្មានមន្ត្រីណាស្គាល់ខ្ញុំនោះទេអ្នកប្រដាល់កូនកាត់រូបនេះបានសង្កត់ធ្ងន់ថា ប្រសិនបើប្រទេសថៃពិតជាយកចិត្តទុកដាក់ចំពោះការគោរពប្រទេសជិតខាងរបស់ពួកគេមីយ៉ាន់ម៉ានិងកម្ពុជាខ្ញុំកំពុងជំរុញឲ្យក្រសួងវប្បធម៌ថៃនិងគណៈកម្មការកីឡាថៃលុបចោលការលើកឡើងនិងការប្រារព្ធពិធីអំពីទゥអាងប្រដិទ្ធនៃខានុំទុំក្នុងអំឡុងពេលប្រារព្ធទិវាជាតិមួយថៃ